ពាក្យហ្នឹងគឺមន្ត្រីជំនាញខាងក្រសួងបរិស្ថានហ្នឹងគឺបានចុះទៅដល់ទីតាំងនឹងតលតែម្ដងហើយយកសំណាក់ទឹកកខ្វក់ដែលក្រុមហ៊ុន Cambodian Gum Food Co Ltd នឹងគាត់បញ្ចូលចាបញ្ចូលក្នុងអូហូចាបហូចូលទៅក្នុងអូហ្នឹងយកទៅផលិតយកទៅផលិតហើយប៉ុន្តែឥឡូវហ្នឹងគឺលទ្ធផលយ៉ាងណាយើងអត់ទាន់ដឹងទេប៉ុន្តែមន្ត្រីបរិស្ថានបានថ្លែងថានឹងចាត់វិធានការតាមផ្លូវច្បាប់ទៅលើរោងចក្រកែច្នៃផ្លែស្វាយមកកន្លែងហ្នឹងនៅក្នុងស្រុករតនមណ្ឌលខេត្តបាត់ដំបងបើសិនជាពិនិត្យរកឃើញថាទឹកកខ្វក់ពណ៌ខ្មៅដែលបង្ហូរចេញពីរោងចក្រចូលទៅក្នុងអូត្រៃនិងធ្លាក់ចូលក្នុងស្ទឹងសង្កែហ្នឹងមានសារធាតុពុលលោកប្រធានមន្ត្រីបរិស្ថានខេត្តបាត់ដំបងមានប្រសាសន៍នៅថ្ងៃម្សិលមិញនេះថាសំណាក់ទឹកកខ្វក់ពណ៌ខ្មៅចេញពីរោងចក្រខាងលើនេះបានបញ្ជូនទៅដល់ក្រសួងបរិស្ថានពិនិត្យហើយប៉ុន្តែមិនទាន់ដឹងលទ្ធផលទេហើយនឹងពិនិត្យឯកសារដែលក្រុមហ៊ុនមានដើម្បីផ្ទៀងផ្ទាត់តាមផ្លូវច្បាប់ទៀតព្រមទាំងធ្វើកំណត់ហេតុលោកបានបញ្ជាក់ថានៅពេលដែលរកឃើញថាមានសារធាតុពុលនៅក្នុងទឹកកខ្វក់ដែលបង្ហូរចូលនេះគឺមិនអាចលើកលែងទេអាចនឹងឈានទៅដល់ការបិទឬពិន័យធ្ងន់ធ្ងរតាមច្បាប់តែម្ដងបាទអញ្ចឹងដឹងហើយថាណែមិញរោងចក្រណាបង្ហូររោងចក្រ Cambodian Gum Farm Food Co Ltd រោងចក្រអីហ្នឹងកែច្នៃផ្លែស្វាយអូខេអញ្ចឹងឥឡូវឲ្យរោងចក្រហ្នឹងគាត់ធ្វើម៉េចមិញអឺឥឡូវហ្នឹងអត់តន់ទេបានន័យថាកាត់ហេតុកាត់ហេតុហើយបន្ទាប់ពីមានការផ្សព្វផ្សាយទៅគឺខាងមន្ត្រីជំនាញគាត់ចោះទៅយកសំណាក់ហ្នឹងហើយហើយសំណាក់នេះគឺកំពុងតែនឹកថិតនៅក្នុងការពិនិត្យនៅក្រសួងអត់តន់ដឹងលទ្ធផលទេប៉ុន្តែមន្ត្រីជំនាញបានព័ត៌មានជាមុនថាបើសិនជារកឃើញសារធាតុពុលណាមួយប៉ះពាល់ដល់បរិស្ថាននឹងអាចនឹងពិន័យធ្ងន់ធ្ងរឬឈានទៅដល់ការបិទតែម្ដងបាទមែនតើទៅរោងចក្រនីមួយមួយវាត្រូវតែមានកន្លែងបង្ហូរកាកសំណល់ហើយបាទជៀសមិនផុតទេហើយបង្ហូរនោះគឺបង្ហូរធ្លាក់ទៅអូធ្លាក់ទៅស្ទឹងធ្លាក់ទៅទន្លេជៀសអត់ផុតទេក៏ប៉ុន្តែគ្រាន់តែគេថាណែឲ្យរោងចក្រនោះគាត់កែច្នៃអាទឹកសំអុយនឹងឲ្យវាទៅជាទឹកបំលែងទៅឲ្យទៅជាទឹកធម្មតាមួយដែលមិនសូវមានមេរោគទម្លាក់ចូលទៅវាអត់អីទេអាហ្នឹងអញ្ចឹងឲ្យបានជាទន្ទឹមនឹងបើកសិប្បកម្មឬក៏រោងចក្រសហគ្រាសអីមួយគឺតែងតែថាតើរោងចក្រនឹងសហគ្រាសនឹងសិប្បកម្មនឹងគាត់មានលទ្ធភាពបំលែងទឹកដើម្បីទម្លាក់ទឹកនៃស្កាក់សំណល់នឹងទៅខាងក្រៅដោយរបៀបណាក៏តែមានអាហ្នឹងបានគេចាប់ដើមថាឲ្យបើកទៅចុះចា៎បាទហើយម្ដាយកូនទាំង3នេះស្លាប់កាលពីប្រហែលថ្ងៃមុននេះហើយធ្វើឲ្យគ្រួសារនេះមានភាពតោកយ៉ាកខ្លាំងរោគតែអង្គហូបមិនបានផងអញ្ចឹងខ្ញុំក៏ឲ្យក្រុមការងាររបស់យើងបានចុះទៅដល់ព្រឹកមិញនេះបាទរៀបចំតាំងម្សិលមិញប៉ុន្តែមកទៅបានចែកហ្នឹងគឺថាព្រឹកមិញនេះដោយសារតែម្សិលមិញប្រងទៅចែកប៉ុន្តែឥឡូវពុកនេះបានទៅរកស៊ីឈ្នួលកាប់អុសកាប់អីឲ្យគេនឹងបាទអញ្ចឹងឥឡូវព្រឹកមិញនេះគឺបានទៅដល់នៅក្នុងភូមិសម្បទានកាកុតក្នុងឃុំសំបុកស្រុកចិត្តបុរីខេត្តកាចេះបាទផ្ទះរបស់គាត់មួយនេះគឺនៅក្នុងផ្ទះគ្មានអង្គមួយកំប៉ុងទេហើយជាទូទៅគឺតតែលពុកនេះទៅរកអីបានលុយបន្តិចបន្តួចមកបានទិញកោហូបឥឡូវនេះកូនទាំង3នាក់នេះមិនបានស្គាល់រសជាតិសាលាទេ
បាទឥឡូវក្រោយពេលដែលក្រុមការងារយើងបានទៅដល់ខាងពជាការពារក៏ដូចជាខាងប៉ោះអីហ្នឹងគឺគេទៅជាមួយហើយក៏ទាំងបានហងមាសដឹងហ្នឹងសួរអីចឹងដើម្បីជួយសម្រួលឲ្យគ្រួសារនេះគាត់បានកូនចូលសាលាផងបាទបានកូនចូលសាលាផងបើតាមក្រុមការងារយើងបានចុះទៅដល់ឃើញថាកូនទាំង3នេះមិនមានឱកាសចូលសាលាទេដោយសារតែខាងសាលាអញ្ញាធិគេត្រូវការសបុត្រកំណើតចា៎ហើយដល់ពេលគ្រួសារនេះគាត់អត់មានសបុត្រកំណើតណាបើគាត់ថារត់តង្កស៊ីដាំបាយមិនបានផងហើយកូននោះពេលខ្លះអត់មានបាយហូបទេអឺតតែបានតិចរពុកបាន 5,000 10,000 អីពាក្យស្អីមកទៅទិញមកមកកំប៉ុងមកបាទអញ្ចឹងពេលដែលក្រុមការងាររបស់យើងបានយកអង្គរទៅដល់គឺដាំភ្លាមព្រោះអត់ពេលល្ងាចអត់មានហើយចា៎បាទយើងមាននាំយកនៅអង្គរមកបេមានទឹកត្រីទឹកស្អាវមានត្រីខបាទមានទឹកផ្លែឈើមានមីបាទឥឡូវនេះយើងក៏បានសុំទៅអាជ្ញាធរជួយសម្របសម្រួលតាក់ទងជាមួយនឹងបញ្ហាសវត្ថកំណើតនេះឯងបាទដើម្បីអីដើម្បីឲ្យនែគ្រួសារមួយនេះដែលគាត់កំពុងតែរងផលប៉ះពាល់ពីភាពក្រីក្រនេះឲ្យគាត់មានឱកាសចូលសាលាបាទអញ្ចឹងបាទអាជ្ញាធរគាត់នៅសាលាគាត់ត្រូវការសវត្ថកំណើតពួកតម្រូវការអញ្ចឹងប៉ុន្តែខាងអាជ្ញាធរគាត់ចេះតែថាំងឯកសារអត់គ្រប់គ្រាន់អត់គ្រប់គ្រាន់ឥឡូវបើសិនជាគាត់លះមលះហាមប៉ុណ្ណឹងហើយឲ្យខ្វះអីជួយគាត់ទៅជួយធ្វើគាត់ទៅគាត់អត់អីមានអីថាឥឡូវនេះសម្រួលឲ្យចេះទៅចុះបង្គួយថាតើតាមាននេះតើតាមាននោះឥឡូវបើគាត់អត់ទៅហើយនេះចា៎អើពីពូនចេះពីពូកន្លងមកបើយើងធ្លាប់ធ្វើនៅខាងរាជធានីភ្នំពេញយើងត្រូវមានសភៅគូសាសភៅអីភ្ជាប់យកទៅជាមួយអញ្ចឹងណាប៉ុន្តែដូចមានប្រសាសន៍អញ្ចឹងជួនកាលគាត់ក្រីក្រក្តាច់សង្វែងពេកគាត់អត់បានដឹងពីរឿងហ្នឹងទេហ្នឹងហើយសូម្បីផ្ទះនេះមិនមែនដីខ្លួនឯងទេហ្នឹងដីគេទៅទៀតបាទដីគេទៅទៀតបាទអញ្ចឹងសូមឲ្យអញ្ញាធរលោកសម្រួលអាហ្នឹងសម្រួលអីសម្រួលតាំងពីថាបើគាត់ខ្វះឯកសារអីធ្វើឲ្យគាត់មានប៉ុណ្ណឹងឯងខ្វះអីធ្វើឲ្យគាត់បើសិនជាលັດតិភាពតែតរនេះគាត់មានលັດតិភាពឯណាតរបាទសូមបីតែរទាំងកមួយថ្ងៃរស់មួយថ្ងៃនឹងពិបាកផងបាទអញ្ចឹងបានថាពីថាយើងឃើញទៅអត់អត់តតតែមែនតើហ្នឹងចាខនថានោះធនធានមនុស្ស3នាក់នោះឲ្យរញងនេះអាហ្នឹងបើសិនជាគាត់នៅតែបន្តក្នុងជីវភាពនេះគាត់ខ្លាយទៅជាកាហៅបន្ទុករបស់សង្គមណាប៉ុន្តែបើសិនគាត់បានចូលសាលាគាត់មានចំណេះដឹងធំឡើងគាត់អាចចាំខ្លួនឯងបានអាហ្នឹងវាប្រសើរដោយសារបន្តពេកខ្ញុំត្រូវយកខោអាវចែកឲ្យគាត់អត់មានទេអត់មានខោអាវទេមានប៉ុណ្ណឹងហើយប៉ុន្តែខ្ញុំឮក្រុមការងារយើងថាមេចូលជំនួយនេះទៅបន្តសិនទៅព្រោះគាត់អត់អីសោះនេះតំណឹងមួយអត់អីសោះបាទអញ្ចឹងទៅខ្ញុំថាអញ្ចឹងយកនឹងទៅសិនហើយចាំចែកនៃអាវឲ្យខ້ອຍនឹងឲ្យចាំយកអាវទៅខ້ອຍហើយទៀតបាទអញ្ចឹងមានប៉ុណ្ណឹងដោយសារតែខ្ញុំឃើញបញ្ហាប្រឈមគ្រួសារដែលលំបាកលំបាកលទ្ធភាពរបស់ខ្ញុំមានតិចតួចបាទហើយនៃក្រុមការងារយើងតាមបណ្ដាខេត្តផ្សេងផ្សេងនេះគឺខ្ញុំឥឡូវនេះដូចជាកាត់បន្ថយការទៅដើរឆ្ងាយដោយសារតែយើងទីមួយបញ្ហាក៏សុខភាពខ្លួនឯងដែរ
ហើយណាមួយប្រហែលអាទិត្យមុននេះយើងក្តៅខ្លាំងរហូតទៅចុះឆ្ងាយបានអញ្ចឹងយើងមានតែក្រុមការងាររបស់យើងប្រចាំតាមខេត្តហ្នឹងឯងបាទយកទៅឲ្យខ្ញុំឥឡូវវាអត់មានអីពិបាកទេបាញ់តែ AVA ទៅតាមវិងតាមអីអញ្ចឹងទៅរួចឲ្យទិញទៅក្នុងកុំបាច់ពិបាកដឹកអញ្ចឹងបានឲ្យក្រុមការងាររបស់យើងទិញទៅក្នុងដឹកដាក់ឲ្យគាត់ព្រមទៅក្នុងបាទ